អុយក្រែនថាអង្គការបដិសពាវត្តត្រូវតាមស្ថានភាពសង្គ្រាមដល់ទីក្រុងគៀវ។ប្រេកាំងព្រមៀនជាតិវិទ្យានការក្តៅប្រឆាំងអូស្ត្រាលីក្រោយហ៊ានស្ទាក់ចាប់យន្តហោះស៊ើបការឃ្លួននៅสมុតចិនកាំងត្បូង។ចិនព្រមៀនកាណាដាជុំវិញការលបាតតាមអាកាសក្លាមមើលការដាក់ទណ្ឌកម្មលើកូរ៉េខាងជើង។ទីក្រុងញូវយ៉កដំណើការយុគកាន់កាប់កំព្លើប្រែកដាល់ស្វ័យប្រវត្តិពី18ទៅ21ឆ្នាំ។ រដ្ឋមន្ត្រីសុខាភិបាលវៀតណាមនិងអភិបាលក្រុងហាណូយត្រូវបានចេញពីបាក់រឿងពុករលួយ172លានដុល្លារ និងជម្រាបសួរប្រិមត្តទូតរដ្ឋសេនីកជនដែលកំពុងតែទស្សនានៅក្នុងកម្មវិធីប្រតិកម្មពិភពលោកយប់នេះនៅកម្មវិធីរបស់យើងគឺមានផ្សាយរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅនៅក្នុងរាត្រីនេះប្រិមត្តជួបជាមួយនឹងវត្តមាននាងខ្ញុំម៉ាលីដែលជាអ្នកសរុបសង្ខលនៅក្នុងកម្មវិធីហើយកម្មវិធីរបស់យើងគឺតែងតែលើកយកនៅរឿងរ៉ាវជុំវិញសកលលោកមកជម្រាបជូនទៅកាន់ទស្សនិកជនផងដែរទស្សនិកជនជាទីមេត្រីស្របពេលដែលការប្រយុទ្ធ គ្នារវាងរុស្ស៊ីនិងអ៊ុយក្រែននៅតែបន្តអូសបន្លាយប្រធានាធិបតីអ៊ុយក្រែនថាអង្គ្លេសផ្ដល់សិភាពវុតត្រូវតាមស្ថានភាពសង្គ្រាមដល់ក្រុង Kyiv ប្រធានាធិបតីអ៊ុយក្រែនថាអង្គ្លេសផ្ដល់សិភាពវុតត្រូវតាមស្ថានភាពសង្គ្រាមដល់ក្រុង Kyiv ប្រធានអ្នកតំណាងប៉ាដៃអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយថាចក្រភពអង់គ្លេសបានផ្ដល់សិទ្ធិវុតតទៅទីក្រុងគីវត្រូវការដើម្បីប្រយុទ្ធប្រឆាំងនិងសង្គ្រាមជាមួយរុស្ស៊ីហើយក៏បានថ្លែងអំណរអគុណដល់នាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson សម្រាប់ការយល់ដឹងអំពីតម្រូវការអង់គ្លេសកាលពីថ្ងៃទី6ខែមិថុនាបានលើកឡើងថា នៅក្នុងការសម្រុបសម្រួលជាមួយสหរដ្ឋអាមេរិកខ្លួននឹងផ្គត់ផ្គង់អ៊ុយក្រែនជាមួយនឹងប្រព័ន្ធរុក្កែតបញ្ចរន្តគ្រុំដែលអាចវាប្រហាបានចម្ងាយរហូតដល់ទៅ80គីឡូម៉ែត្រដែលជាផ្នែកនៃចំណួយយោធាថ្មីរបស់ចក្រភពអង់គ្លេសសម្រាប់ទីក្រុងគៀវលោក Zelensky បានធ្វើសនត្រកម្មនៅក្នុងវីដេអូនេះពេលយប់ថាខ្ញុំដឹងគន់ចំពោះនាយករដ្ឋមន្ត្រីលោក Boris Johnson សម្រាប់ការយល់ដឹងពេញលេញអំពីតម្រូវការនៃការត្រៀមខ្លួនរបស់យើងនៅក្នុងការផ្ដោតឲ្យអ៊ុយក្រែននៅអាវុធយ៉ាងពិតប្រាកដដែលវាត្រូវការដើម្បីការពារជីវិតប្រជាជនរបស់យើង ថ្ងៃថ្មីនេះកងតពអ៊ុយក្រែននិងរុស្ស៊ីបានប្រយុទ្ធគ្នាតាមដងផ្លូវក្នុងការគ្រប់គ្រងទីក្រុងឧស្សាហកម្ម Zverodunen នៅក្នុងសមរភូមិដ៏សំខាន់នៃការវិលមុខរបស់វិមានក្រមឡាំងនៅតំបន់ដុនបាសភ ieck ខាងកើតនៃប្រទេសអ៊ុយក្រែនលោក Zelensky និងលោក Johnson បានសន្ទនាតាមទូរសាពនាពេលនោះលោក Zelensky បាននិយាយថាអ្នកទាំងពីរកំពុងស្វែងរកវិធីរកដំណោះស្រាយដើម្បីបញ្ចប់វិបត្តិស្បៀងអាហារ នឹងទំលុះទំលាយការប៉ັດច្រកអ៊ុយក្រែនដោយសម្ដៅទៅលើការប៉ັດនាវីរបស់រុស្ស៊ីនៅអ៊ុយក្រែនដែលបានធ្វើឲ្យប្រទេសមិនអាចនោមចេញបានច្រើននៃកាសិផរបស់ខ្លួនសមិជ្ជផងដែរថាប្រព័ន្ធរកកាយរបស់ចក្រភពអង់គ្លេសអាចបាញ់មីស៊ីលចំនួន12គ្រាប់នៅក្នុងរយៈពេល1នាទីនិងអាចវាយប្រហារគោលដៅក្នុងចម្ងាយ50ម៉ាយត្រូវនឹង80គីឡូម៉ែត្រជាមួយនឹងភាពត្រឹមត្រូវច្បាស់លាស់វាស្រដៀងទៅនឹងប្រព័ន្ធរកកាយដែររបស់សហរដ្ឋអាមេរិកគឺប្រព័ន្ធរកកាយកំភ្លើងធំចាក់ឡាន់ អម142ការិយាស្ថានបដាមុនទីក្រុងវ៉ាស៊ីនតោនបានអះអាងថាខ្លួននឹងបញ្ជូនប្រព័ន្ធរុករកកំភ្លើងធំចល័ត M142 ចំនួន4គ្រឿងដល់អ៊ុយក្រែនបន្ទាប់ពីទទួលបានការធានាថាអ៊ុយក្រែននឹងប្រះអាវុធទាំងនោះក្នុងគោលបំណងដើម្បីការពីប្រទេសរបស់ខ្លួនតែប៉ុណ្ណោះនិងមិនធ្វើការវាយប្រហារទៅក្នុងទឹកដីរុស្ស៊ីទេ។ចំណាត់ការនេះក៏ត្រូវបានកំណត់លើអាវុធរបស់ចក្រភពអង់គ្លេសផងដែរ។ ព្រមឹក SBMGT គោរពតំណអ្នកតំណងរវាងចិននិងអូស្ត្រាលីកាន់តែតានតឹងគណៈប៉េកាំងព្រមានຈັດវិធានការក្តៅប្រឆាំងអូស្ត្រាលីក្រោយហ៊ានស្ទាក់ចាប់យន្តហោះសើបការក្លួននៅសម្បត្តិចិនខាងត្បូង ពេកាំងប្រមានចាត់វិធានការក្តៅប្រឆាំងអូស្ត្រាលីក្រោយហ៊ានស្ទាក់ចាប់យន្តហោះសើបការខ្លួននៅសមុទ្រចិនខាងត្បូងទីក្រុងពេកាំងបានប្រមានអូស្ត្រាលីឲ្យចាត់វិធានការប្រកបដោយបំរុងប្រយ័ត្នឬត្រូវប្រឈមមុខនឹងផលវិបាកធ្ងន់ធ្ងរបន្ទាប់ពីទីក្រុងកង់បេរ៉ាបានចោទប្រកាន់យន្តហោះចម្បាំងរបស់ចិនថាបានស្ទាក់ចាប់យន្តហោះសើបការរបស់ខ្លួននៅលើសមុទ្រចិនខាងត្បូងអូស្ត្រាលីបានអះអាងថា វាមិនមែនជារឿងចម្លែកទេដែលខ្លួនដាក់ជើងហោះហើរឆ្លងមើលសមុទ្រចិនខាងត្បូងជាតំណត代ទីក្រុងបេកាំងទៅទូទ្យថាស្ថិតនៅក្រោមដែនដីរបស់ខ្លួនបើទៅបីជិះមានសេចក្តីសម្រាប់របស់ទីក្រុងឡាអេឆ្នាំ2016ច្រានចោលការលើកឡើងរបស់ចិនក៏ដោយជំហររបស់ចិនបានបង្កើនភាពតានតឹងជាមួយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តក្នុងការទៀមទីឲ្យមានសេរីភាព ធ្វើការនីវីចោនៅក្នុងតំបន់តាមរយទ័ររដ្ឋមន្ត្រីការពារជាតិអូស្ត្រាលីលោករីឆាតម៉ាល់បាននិយាយកាលពីថ្ងៃអាទិត្យថាយន្តហោះចម្បាំង J16 របស់ជនបានស្ទាក់ចាប់យន្តហោះសើបការ P8 កាលពីចុងខែមុនក្នុងសមយុទ្ធគ្រោះថ្នាក់ អ្នកធ្វើឲ្យសវត្ថិភាពរបស់នីវឹកនៃកងកម្លាំងការពារអូស្ត្រាលីស្ថិតក្នុងហានិភ័យប៉ុន្តែទីក្រុងបេកាំងបានវិយោគបកវិញការពារថ្ងៃច័ន្ទដោយលើកឡើងថាខ្លួននឹងមិនអនុញ្ញាតឲ្យប្រទេសណាមួយរំលោភបំពានលោកអធិបតេយ្យភាពនិងសន្តិសុខរបស់ប្រទេសចិនក្រោមលេះនៃសេរីភាពក្នុងការធ្វើនីវាយចរនោះទេអ្នកនាំពាក្យក្រសួងការបរទេសចិនលោកសៅលីជីនការពារថ្ងៃច័ន្ទទី6ខែមីធុនាបានប៉ាប់អ្នកយកព័ត៌មានថា ជាថ្មីម្ដងទៀតប្រទេសចិនជំរុញអោយអូស្ត្រាលីគោរពផលប្រយោជន៍សន្តិសុខជាតិនិងផលប្រយោជន៍ស្នូលរបស់ប្រទេសចិនដោយធ្វើសកម្មភាពនិងនិយាយដោយភាពប្រុងប្រយ័ត្នដើម្បីជៀសវាងការប្រឈមមុខនិងផលវិបាកធ្ងន់ធ្ងរគូបញ្ជាក់ថាឧបតិហេតុនេះកើតឡើង3ខែបន្ទាប់ពីអូស្ត្រាលីបានចោទប្រកាន់យោធាចិនថាបានបំពានឡាសេអាកម្រិតយោធាទៅលើយន្តហោះកងកម្លាំងការ بيه មួយរបស់ទីក្រុងកង់បេរ៉ា លើដែនទឹកភៀកខាងជើងអូស្ត្រាលីដែលរដ្ឋាភិបាលមុនបានຈັດតុកជាសកម្មភាពគម្រាមកំហែងលោកសៅបាននិយាយការពីថ្ងៃចន្ទថាយោធារបស់ប្រទេសចិនតែងតែធ្វើប្រតិបត្តិការក្នុងលក្ខខណ្ឌស្វត្ថិភាព ស្តង់ដានៃវិជាជីវៈស្របតាមច្បាប់អន្តរជាតិកាលពីសប្តាហ៍មុនប្រទេសកាណាដាក៏បានចោទប្រកាន់អាកាសយានិកចិនថាស្ទើរតែបណ្តាលឲ្យមានការប៉ះទង្គិចគ្នានៅលើអាកាសក្នុងដែនអាកាសអន្តរជាតិខណៈដែនប្រទេសនេះបានចូលរួមក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីអនុវត្តដំណកម្មរបស់អង្គការសហប្រជាជាតិលើកូរ៉េខាងជើងដែលឡាយក្រសួងកាពារជីវិតរបស់ប្រទេសចិនបានធ្វើការតបតទៅវិញកាលពីថ្ងៃច័ន្ទថាអាកាសយានិករបស់ លួនបានប្រើវិធីនានាកសុំផលសុវត្ថិភាពនិងវិជាជីវៈតើណាមិនឆ្ងាយពីរឿងរ៉ាវតេកតងនៅទីក្រុងបេកាំងដោយចិនប្រមានកាណាដាជុំវិញការលបាតតាមអាកាសឆ្លមមើលការដាក់តនកម្មលើកូរ៉េខាងជើងចិន ព្ររមានកាណាដាជំវិញការល្បាតតាមអាកាសក្លមឺការដាក់ទណ្ឌកម្មលើកូរ៉េខាងជើងក្រសួងការបរទេសរបស់ប្រទេសចិនបានប្រមានប្រទេសកាណាដាការពីថ្ងៃច័ន្ទទី6ខែមីថុនាអំពីផលវិបាកធ្ងន់ធ្ងរក្នុងការបង្កហេតុដែលអាចប្រថុយប្រឋានរបស់ពួកគេបន្ទាប់ពីយោធាកាណាដាការពីសប្តាហ៍មុនបានចោទប្រកាន់យន្តហោះចម្បាំងរបស់ចិនថាបានបោកយាយយីយន្តហោះល្បាតរបស់ខ្លួនដែលតាមដានការដាក់ទណ្ឌកម្មកូរ៉េខាងជើង នាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau បានលើកឡើងកាលពីសប្តាហ៍មុនថាប្រទេសកាណាដាគឺជាសមាជិកសកម្មនៃបេសកកម្មដ៏សំខាន់មួយនៅតំបន់ Pacific ខាងជើងដើម្បីធានាថាតន្តកម្មលើប្រទេសកូរ៉េខាងជើងត្រូវបានអនុវត្តយ៉ាងត្រឹមត្រូវជាការឆ្លើយតបណែនាំពីក្រសួងការបរទេសចិនលោក Saul Li Chen បាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយថា ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមិនដែលអនុញ្ញាតឲ្យប្រទេសណាមួយអនុវត្តការក្លอมមើលយោធានៅក្នុងដែនสมุทរនិងដែនអាកាសនៃប្រទេសដទៃនៅក្នុងនាមការអនុវត្តដំណកម្មនោះទេ ជាមួយគ្នានេះលោកវូឈៀនអ្នកនាំពាក្យក្រសួងការបរទេសបាននិយាយថាយោធាចិនបានຈັດវិធានការសហផលដើម្បីដោះស្រាយជាមួយនឹងសកម្មភាពរបស់កាណាដាហើយបានធ្វើល្អអកកកពណ៌ចំពោះដំណាក់តំណងការទូតនៃប្រទេសទាំងពីរក្រសួងការបរទេសចិនបានបានអ้างនៅក្នុងសេចក្តីថ្លែងការណ៍មួយថាយន្តហោះយោធាកាណាដាបានបង្កើនការឈ្លបយកការនិងការបង្កកហេតុប្រឆាំងទៅនឹងប្រទេសចិនក្រោមលេះនៃការអនុវត្តសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលបង្កកគ្រោះថ្នាក់ដល់សន្តិសុខជាតិរបស់ ប្រតិជនគូបញ្ជាក់ថាយោធាកាណាដាបានចោតប្រក័នយន្តហោះចម្បាំងចិនថាបានយាយីយន្តហោះរបស់ខ្លួនគណៈដឹកពួកគេខ្លอมមើលការកិច្ចវេះពីការដាក់ទណ្ឌកម្មរបស់កូរ៉េខាងជើងសកម្មភាពរបស់ចិនបានបង្ខំឲ្យយន្តហោះកាណាដាបងវាយផ្លូវហោះហើររបស់ពួកគេ กองกำลังประดับอาวุธแคนาดาបានបញ្ជានៅក្នុងកងសឹកដីថ្លែងការមួយចាប់ពីថ្ងៃពុធទី1ខែមិថុនាថាចាប់ពីថ្ងៃទី26ខែមេសាដល់ថ្ងៃ26ខែឧសភាយន្តហោះរបស់กองទ័ពរំដោះប្រជាជន Plaf បានចូលទៅជិតយន្តហោះល្បាតរយៈចម្ងាយរបស់កាណាដា CP140 Aurora ការបាញ់ប្រហារកានឡាងគូឲ្យកាត់សម្គាល់ទីក្រុងញូវយ៉កដំណាលអាយុកាន់កាប់កំភ្លើងពែកកណ្ដាលស្វាយប្រវត្តិពី18ទៅ21ឆ្នាំទីក្រុងញូវយ៉កដំណាលអាយុកាន់កាប់កំភ្លើងពែកកណ្ដាលស្វាយប្រវត្តិពី18ទៅ21ឆ្នាំ អភិបាលក្រុងញូវយ៉កលោកស្រីខេធីហូឈូលបានអនុម័តគម្លាតតម្រុងច្បាប់កាន់កាប់កំព្លើងដែលត្រូវបានអនុម័តដោយព្រឹទ្ធសភារដ្ឋបន្ទាប់ពីមានការបាញ់ប្រហារកាលពីខែមុនដែលបានស្លាប់មនុស្សស្បែកខ្មៅចំនួន10នាក់ការអនុម័តនេះធ្វើឡើងកាលពីថ្ងៃច័ន្ទទី6ខែមិថុនានេះ ច្បាប់ថ្មីនេះនឹងបន្តការអាយុសម្រាប់ការកាន់កាប់កំព្លើនពាក្យគណ្ដាលស្វ័យប្រវត្តិអាយុ18ទៅ21ឆ្នាំវិញគណៈដែលលោកស្រី ஹோ ឈុលរដ្ឋបន្តឹងច្បាប់កាន់កាប់កំព្លើនវិធីនានាការនេះកើតឡើងចំពេលដែលមាននៃការសម្ lambda រង្គៀលនៅក្នុងសហរដ្ឋអាមេរិកដែលបានបង្កឲ្យមាននៃការអំពាវនាវជាថ្មីសម្រាប់ច្បាប់គ្រប់គ្រងកំព្លើនដែលតឹងរឹងជាងនេះឥឡូវនេះចំពោះអ្នកដែលមានអាយុចាប់ពី21ឆ្នាំឡើងហើយចង់ទៅកាន់កំព្លើនពាក្យគណ្ដាលស្វ័យប្រវត្តិទទួលបាននូវលិខិតអនុញ្ញាតដែលមានន័យថា ពួកគេត្រូវស្ថិតនៅក្រោមការត្រួតពិនិត្យប្រវត្តិរុកច្បាប់មួយទៀតដែលចោះហត្ថលេខាដោយលោកស្រីហូឈូលដាក់កម្រិតលើការតិញអាវក្រោះការពីក្របកំភ្លើងត្រូវឲ្យអ្នកអនុវត្តច្បាប់ឬវិជាជីវៈពាក់ព័ន្ធលើពីនេះច្បាប់ថ្មីក៏តម្រូវឲ្យក្រុមហ៊ុនពាក់ព័ន្ធផ្សព្វផ្សាយសង្គមដែលកំពុងប្រតិបត្តិការនៅទីក្រុងញូយ៉កទទួលយកនូវគោលនយោបាយដំឡើងភាបអំពីរបៀបដែលពួកគេឆ្លើយតបទៅនឹងការនិយាយសំអប់ទៅលើវេទិការបស់ពួកគេ លោកស្រី ஹோ ឈូលក៏យល់ព្រមពង្រឹកនូវច្បាប់ដែលអនុញ្ញាតឲ្យតលាការដកហូតនៅកំ ple ងពីមនុស្សដែលចាត់ទុកថាជាហានិភ័យដល់ខ្លួនគេផ្ទាល់និងអ្នកដុតីកាលពីពេលថ្មីថ្មីនេះក្រុមកំ ple ងវ័យជំទង់ម្នាក់បានបាញ់សម្លាប់កុមារ19នាក់និងគ្រូបង្រៀន2នាក់នៅសាលាបឋមសិក្សា1ដែលស្ថិតនៅក្នុងទីក្រុង New Delhi ឥណ្ឌាតិចស្ាសក្រោយមកប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបានអំពាវនាវឲ្យមានច្បាប់លើការគ្រប់គ្រងអាវុធថ្មីរួមទាំងការហាមឃាត់អាវុធសម្រាប់ការវិប្រហារ ទុនតំង្នឹងនោះលោក Biden បានលើកឡើងថាសមាជិកសភាគូតែបងការនៅអាយុដែលមានសិទ្ធអាចទៅញាវុធប្រហារបានចាប់ពីអាយុ18ទៅ21ឆ្នាំប៉ុន្តែបទបញ្ញត្តិលើការរត់ត្បិតកំភ្លើងប្រជុំមុខនឹងការប្រឆាំងយ៉ាងខ្លាំងពីស umn ៈគណៈបកសាធិរណៈរដ្ឋហេជាច្រើននិងគណៈបកប្រជាធិបតេយ្យនៅតាមតំបន់ជនបទមួយចំនួននៅកន្លែងភាកច្រើននៅក្នុងទីក្រុងញូវយ៉កមនុស្សដែលមានអាយុចាប់ពី16ឆ្នាំនៅតែត្រូវបានអនុញ្ញាតឲ្យមានកំភ្លើងនិងកំភ្លើងខ្លីប្រភេទផ្សេងទៀត ប៉ុន្តែទីក្រុងញូវយ៉កឥឡូវនេះរួមជាមួយនឹងរដ្ឋផ្សេងទៀតរួមមានរដ្ឋ Florida, Hawaii, Illinois, Remote, 1 Washington ដែលតម្រូវឲ្យអ្នកទិញមានអាយុយ៉ាងហោចណាស់21ឆ្នាំដើម្បីទិញប្រភេទកាំភ្លើងវែងមួយចំនួនច្បាប់ថ្មីនេះត្រូវបានស្នើឡើងនៅក្នុងរដ្ឋ Utah គណៈកម្មការប៉ុនប៉ងរបស់រដ្ឋ California នៅក្នុងការបង្កើតអាយុទិញស្របច្បាប់សម្រាប់អាវុធពាក់កណ្ដាលស្វែងប្រវត្តិត្រូវបានចុះព្រះនៅក្នុងទឡការ គបជិះថាអង្គរហ ংস ាដោយកំភ្លើងនៅសាររដ្ឋអាមេរិកបានសម្លាប់មនុស្សជាង18000នាក់មកទល់នឹងពេលនេះនៅក្នុងឆ្នាំ2022រួមទាំងការធ្វើអត្តឃាតជាង1300នាក់នេះបញ្យងតាមបានសារអង្គរហ ংস ាកំភ្លើង ចំពោះព័ត៌មានបន្ទាប់នៅក្នុងកម្មវិធីរបស់យើងនារាត្រីនេះគឺពាក់ព័ន្ធទៅនឹងរដ្ឋមន្ត្រីសុខាភិបាលវៀតណាមនិងអភិបាលក្រុងហាណូយត្រូវបណ្តឹងចែងពីបាក់រឿងពុករលួយ172លានដុល្លាររដ្ឋមន្ត្រីសុខាភិបាលវៀតណាមនិងអភិបាលក្រុងហាណូយត្រូវបណ្តឹងចែងពីបាក់រឿងពុករលួយ172លានដុល្លារ កណ្ដាភៈកុម្មុនីវៀតណាមបាននិយាយកាលពីថ្ងៃច័ន្ទទី6ខែមិថុនាថារដ្ឋមន្ត្រីសុខាភិបាលរបស់ប្រទេសវៀតណាមនិងអភិបាលក្រុងហាណូយត្រូវបានដកចេញពីសមាជិកភិបាក់បន្ទាប់ពីមានការចោទប្រកាន់ថាពូកែជាប់ពាក់ព័ន្ធក្នុងរឿងអាស្រូវឧបករណ៍ធ្វើទេស្ដ៍ Covid-19 ដែលគិតជាតឹកប្រាក់តម្លៃ172លានដុល្លារការដកសមាជិកភិបាក់នេះធ្វើឡើងនៅពេលដែលប្រទេសកុម្មុនីមួយនេះ ពងរឹងយុទ្ធនីយការប្រឆាំងអង្គើពុករលួយបន្តពីមានរឿងអាស្រូវក្នុងក្រុមហ៊ុន VTA ដែលក្នុងនោះមន្ត្រីជាន់ខ្ពស់វៀតណាមត្រូវបានសោកប៉ាន់ដើម្បីលុបឧបករណ៍ធ្វើតេស្តមេរោគ COVID-19 ឲ្យទៅមន្តីពេទ្យក្នុងដំណ лайн ខ្ពស់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍ថារដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកវៀនថាញ់លងនិងអភិបាលក្រុងហាណូយលោកឈូងកអាន ប្រជុំមុខនឹងការចោទប្រកាន់ថាបានធ្វើខុសតក្កតោងនឹងច្បាប់របស់ក្រុមហ៊ុន Viet A Technology គណៈកម្មាធិការមិឈំប៉ាគូមីនីវៀតណាមបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយនៅលើគេហទំព័រផ្លូវការរបស់ពួកគេថាគណៈកម្មាធិការមិឈំប៉ាបានសម្រេចចាត់ដកសមាជិកភាពរបស់លោកឈូងកអាននិងលោកវៀនថាញ់លងក៏បញ្ជាក់ថាលោកលងនិងងកអាន ដែលអតីតរដ្ឋមន្ត្រីក្រសួងវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាបានកាន់តំណែងតាំងពីឆ្នាំ2020អ្នកទាំងពីរនោះអាចប្រជុំនឹងការចោទប្រកាន់ផ្នែកប្រមត្តនច umn ាត់ការប្រឆាំងអង្គភាពពុករលួយនាពេលថ្មីថ្មីនេះរបស់ទីក្រុងហាណូយជាប់ពាក្យបន្ទន់ជាមួយបុគ្គលិកសំខាន់សំខាន់មួយចំនួនរួមទាំងលោកផាន់កុកវៀនអគ្គនាយកក្រុមហ៊ុន Viet A ផងដែរលោកប្រជុំមុខនឹងការចោទប្រកាន់ពីបတ်សោកប៉ាន់មន្ត្រីសុខាភិបាល អលោផករបស់ក្រមហ៊ុនទៅមន្ទីរពេទ្យនិងមជ្ឈមណ្ឌលគ្រប់គ្រងជំងឺខេត CDC ក្នុងដំឡាយខ្ពស់ជាងដំឡាយផលិតកម្មដោយទទួលបានប្រាក់172លានដុល្លារអាមេរិកមន្ត្រី CDC ប្រចាំខេតមួយចំនួនទៀតត្រូវបានចាប់ខ្លួនក្នុងរយៈពេលប្រមាណខែថ្មីថ្មីនេះជុំវិញការចោលប្រកັນថាពួកគេជាប់ពាក់ព័ន្ធនិងយកប្រមក្នុងការផលិតនិងប្រើប្រាស់ឧបករណ៍ធ្វើតេស្តរកមេរោគរបស់ក្រមហ៊ុន VDA គំនិតបកចាប់អារម្មណ៍នៅបច្ចេកវិទ្យាវិញម្ដងដោយជួយស្រាវជ្រាវការងារមនុស្សជប៉ុនបង្កើតសត្វប៉ប៉េយុនដើម្បីដឹកជញ្ជូនទំនិញធ្ងន់ធ្ងន់ក្នុងវិស័យកសិកម្មជប៉ុនបង្កើតសត្វប៉ប៉េយុនដើម្បីដឹកជញ្ជូនទំនិញធ្ងន់ធ្ងន់ក្នុងវិស័យកសិកម្មក្រុមហ៊ុនកាវ៉ាសាគី Heavy Industry របស់ប្រទេសជប៉ុន អ្នកការស្គាល់ថាជាក្រុមហ៊ុនផលិតម៉ាស៊ីនឧស្សាហកម្មនិងឧបករណ៍ធនធានបានបកការមនុស្សយន្តដែលមានជើងបួនដងបងអោះដែលខ្លួនជឿជាក់ថាអាចជួយសង្គ្រោះបញ្ហាគង្វាក់កម្លាំងពលកម្មនៅក្នុងប្រទេសចំណាស់នេះដោយត្រូវបានគេដាក់ឈ្មោះថា Beng តាមប្រភេទសត្វបបេះប្រី Ibeng មនុស្សយន្តដែលមានស្នែងកោងធំនេះអាចដើរលើជើងបួនលើទីតាំងដីរដុំឬផ្លាស់ទីបានលឿននៅលើផ្ទៃរលោងដោយប្រើកង់ដែលដាក់នៅពីក្រោមពោះរបស់វា ក្រុមហ៊ុននេះបាននឹងដឹងថាសត្វប៉ប៉េយុននេះមានសមត្ថភាពលើកទំងន់រហូតដល់100គីឡូក្រាមគូបញ្ជាក់ផងដែរថា base ដដែលដល់ធម្មពលថ្មពិលអាចផ្លាស់ទីដោយស្វ័យប្រវត្តិឬដោយការបញ្ជាដោយទូរលេខដែរមានភៀបលបិលបាញ់ទូទាំងពិភពលោកក្នុងនាមជាក្រុមហ៊ុនម៉ូតូកាវ៉ាសាគីបានចាប់ផ្ដើមផលិតមនុស្សយន្តនៅឆ្នាំ2017ហើយបានសម្រេចចិត្តបង្កើតគម្រូមនុស្សយន្តជើង4កាលពីឆ្នាំមុនដើម្បីដោះស្រាយបញ្ហាតលយៈភីមដែលមនុស្សមានជើងពីរជាប្រតិយ៍ សំខាន់ជាងនេះទៅទៀតនោះប៉ាប៉េយុនបេងត្រូវបានរចនាឡើងដើម្បីបំរើក្នុងវិស័យកសិកម្មដែលជាការឆ្លើយតបទៅនឹងខង្វះកម្លាំងពលកម្មនៅក្នុងតំបន់ជលនបត្តិរបស់ប្រទេសជប៉ុនតាមរយទ័រលោកនូបូរិងតាកាគី នយោបាយប្រតិបត្តិផ្នែកអជីវកម្មមនុស្សយុវនៅក្នុងក្រុមហ៊ុនរបស់ជប៉ុនខាងលើនេះបានលើកឡើងថានៅក្នុងសង្គមដែលមានវ័យចំណាស់វាអាចជួយមនុស្សចាស់ដែលត្រូវការផ្លាស់ទីតំណែងធនធានធុនឧទាហរណ៍វាអាចជួយសម្រួរដល់ឧស្សាហកម្មកសិកម្មឬប្រៃឈើដែលមនុស្សត្រូវការផ្លាស់ទីរបស់ធនធានធុនក្រុមហ៊ុននឹងបន្តសាខាបងសតប្រពេយុនបេងនៅឆ្នាំនេះហើយសង្ឃឹមថានឹងធ្វើពាណិជ្ជកម្មលើមនុស្សយុវនេះនៅឆ្នាំ2023 បន្តតាមបានជាមួយនឹងបច្ច័យកាវិជាដដែលដោយមេចុងភៅមនុស្សយន្តត្រូវបានបង្រៀនឲ្យភ្លក់រសជាតិពងមន់ជិនមេចុងភៅមនុស្សយន្តត្រូវបានបង្រៀនឲ្យភ្លក់រសជាតិពងមន់ជិន គំនិតដែលគិតថាមនុស្សយន្តខ្ល้ายជាមេជុងភៅនៅក្នុងផ្ទះបាយត្រូវបានគេទទួលស្គាល់ថាជារឿងធម្មតាទៅហើយប៉ុន្តែបើគេនិយាយដល់ការឈានដល់ដំណាក់កាលនៃការភ្លក់រសជាតិអាហារគឺជារឿងដ៏អស្ចារ្យមួយវិស្វករមកពីសាកលវិទ្យាល័យ Cambridge សង្ឃឹមថានឹងឈានដល់ដំណាក់កាលដ៏ពិសេសនេះដោយមនុស្សយន្តអាចភ្លក់រសជាតិអាហារដែលពួកគេចំអិនពោលគឺជាការសម្រេចចិត្តថា តាម61ត្រូវការគ្រឿងធេអវ័យខ្លះក្នុងពេលចំអិននៅឯមន្តីពិសោធន៍របស់ពួកគេនៅខេមប្រ៊ីនក្រុមការងារបានបំដុំបណ្ដាលឧបករណ៍ចាប់សញ្ញាមនុស្សយន្តដើម្បីរកមើលភ ীপ ប្រៃរបស់ចានសុននិងពេញប ការចាប់សញ្ញាមួយនៅខាងចុងដៃមនុស្សយន្តម្ដងហើយម្ដងទៀតដៃនឹងយកម្ហូបអាហារនៅកន្លែងផ្សេងផ្សេងគ្នារហូតដល់ការកំណត់រសជាតិដល់ទ ulum ទូលីត្រូវបានបង្កើតឡើងដោយកុំព្យូទ័ររបស់មនុស្សយន្តដើម្បី ريب ចំឲ្យមានដំណាក់ការផ្សេងផ្សេងគ្នានៃដំណើរការទំពីរបស់មនុស្សយន្តអាហារត្រូវបានលាយបញ្ចូលគ្នាឲ្យមានភាពស៊ីសង្វាក់គ្នាការអានទិន្នន័យផ្សេងផ្សេងគ្នានៃការទំពីរបស់មនុស្សយន្តបានបង្កើតទ្រង់រសជាតិនៃម្ហូបអាហារ ឧបករណ៍ចាប់សញ្ញាប្អိုက်ទៅលើការប្រតិបត្តិកម្មដូច្នេះវាមានប្រតិកម្មទៅនឹងវត្ថុដូចជាអំបិលប៉ុន្តែវាក៏មានប្រតិកម្មទៅនឹងវត្ថុដែលមានស្នាមនិងភាពស៊ីសង្វាក់គ្នានៃអាហារផងដែរលោក Greggo Sochalki <laughs> មកពីនយោបាយកថាវិស្វកម្មនៃទីក្រុងខេមប្រេតដែលជាអ្នកនិពន្ធដំងគេនៃការសិក្សានេះបានបញ្ជាក់បែបនេះខណៈពេលដែលការស្រាវជ្រាវជ្រៅរបស់ពួកគេជាផុសតាងនៃគំនិតក្រុមនេះបាននិយាយថាតាមរយៈការធ្វើត្រាប់តាមដំណើរការរបស់មនុស្សនៃការទំពានឹងភ្លូកនោះមនុស្សយន្តអាចនឹងផលិតអាហារដែលមនុស្សនឹងចូចិតហើយអាចកែប្រែទៅតាមចំណងចំណុចចិត្តរបស់មនុស្សម្នាក់ម្នាក់ សម াক នតតាប្រិមត្តរទេសនគជនដែលបានចំណាយពេលវេលាតាមដានទស្សនានៅក្នុងកម្មវិធីប្រតិការពិភពលោកជុំនេះតាំងពីដើមរហូតដល់ចប់ហើយបើសិនជាប្រិមត្តចង់បាននូវព័ត៌មានថ្មីៗលឿនរហ័សទាន់ចិត្តកុំភ្លេច download ជាមួយនឹង app SBM News ដែលគ្រាន់តែចូលទៅកាន់ App Store ឬក៏ Play Store វាយពាក្យថា SBM News នេះខ្ញុំក៏សូមខណ្ឌតែអភ័យទោសសម្រាប់ការអធិប្បាយមាននៅកំហុសខុសចកងត្រង់ប្រការណាមួយសូមខណ្ឌតែអភ័យទោស ឯកឧត្តមគរុកជួនពោឲ្យប្រជាយើងជឿតាមសํานាងល្អនិងសុខភាពល្អផងដែរគណៈបេនីវត្តមានអ្នកខ្ញុំម៉ាលីសរួមជាមួយនឹងក្រុមកាងាសូមអរគុណសូមជម្រាបលា